ちゃうតនសម័យពាក់អាវ Burberry Love វ៉ាវពាក់ស套អាវ Burberry Love ទៀតណាលយមែនតែនត្រូវបានប្រជាពរដ្ឋដេញចាប់រត់រួចម្នាក់និងចាប់បានម្នាក់ព្រោះចំណាំច្បាស់ពាក់អាវ Burberry Love ហ្នឹងហ្មងដសារតអាវ Burberry Love ហ្នឹងបានចាប់បានស្រួលមិនស្រួលបើសិនជាមិនចំណាំអាវចាប់មិនបានទៀតណា បាទប៉ុន្តែដោយសារតែចំណាំអាអើបបើបរីលឹបនឹងបាទពីព្រោះកំពុងតែល្បីនៅតាមបណ្ដាញសង្គម Facebook ហ្នឹងណាប្រិមិត្តបាទអេពិតជាអេមមែនតேនេះចោលសម័យថ្មីពាកអាអើបកំពុងល្បីនៅលើបណ្ដាញសង្គមអេអេមរបស់គេបាទតោះយើងទៅតាមដានរឿងរ៉ាវនេះទាំងអស់គ្នា ជនសង្ស័យម្នាក់ត្រូវបានអ្នកភូមិដេញចាប់បាននឹងវាយម្នាក់មួយដៃម្នាក់មួយជើងបណ្តាលឲ្យរងរបួសទ្រោមខ្លួនរីឯប៉ពុះម្នាក់ទៀតមានស្នាមរត់កិច្ចខ្លួនខណៈដែលជនទាំងពីរអ្នកនេះបានធ្វើសកម្មភាពលួចម៉ូតូមួយគ្រឿងពីមុខផ្ទះមួយកន្លែងប៉ុន្តែព្រះមិនជួយត្រូវបានម្ចាស់ម៉ូតូឃើញទាន់ក៏ស្រែកឆោឡោឲ្យមានការភ្ញាក់ផ្អើលដល់អ្នកភូមិនិងជួយដេញចាប់តែម្ដង បាទបានអីជួយព្រះមិនជួយទេព្រះជួយតែមនុស្សល្អទេមនុស្សអាក្រក់អញ្ចឹងមិនជួយជួយមិនកើតទេបាទទៅលួចរបស់គេនឹងបានអីជួយមិនអញ្ចឹងហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង7:50នាទីព្រឹកនាថ្ងៃទី31ខែឧសភាឆ្នាំ2022នៅតាមផ្លូវបេតុងស្ថិតនៅភូមិបរិយកម្មករសង្កាត់ជើងឯកខណ្ឌដង្កោរាជធានីភ្នំពេញ ជនសង្ស័យខាងលើមានឈ្មោះម៉ៅបញ្ញាអាយុ18ឆ្នាំមុខរបរមិនពិតប្រកបបាទកឡងទៅគឺមុខរបរមិនពិតប្រកបប៉ុន្តែនៅក្នុងថ្ងៃទី31នេះគឺមុខរបរពិតប្រកបបាទហេតុឲ្យបានថាមុខរបរពិតប្រកបមុខរបរលួចម៉ូតូរបស់គេហ្នឹងបាទលួចម៉ូតូរបស់គេនៅក្នុងថ្ងៃទី31ហ្នឹងបាទអាហ្នឹងគឺមុខរបរពិតប្រកបរបស់គាត់ ប៉ុន្តែមុខរបរពិតប្រាកដទាំងនៅក្នុងថ្ងៃហ្នឹងឯណាបាទថ្ងៃស្អែកទៅនឹងអាចនឹងដេកស៊ីពិតប្រាកដណាប្រិមិត្តបាទតោះយើងទៅតាមដានជាបន្តទៀតស្នាក់នៅបន្ទប់ជួលនៅភូមិរិស័យសង្កាត់ស្ទឹងមានជ័យ2ខណ្ឌមានជ័យរាជធានីភ្នំពេញបានធ្វើសកម្មភាពលួចយកម៉ូតូមួយគ្រឿងម៉ាក Honda Dream C 125សេរីឆ្នាំ2014ពណ៌ខ្មៅដែលមានស្លាកលេខភ្នំពេញ 1DX 4276អ្នកភូមិខាងលើបានប្រាប់ឲ្យដឹងទីថានៅមុនពេលកាត់ហេតុម៉ូតូមួយគ្រឿងនោះត្រូវបានម្ចាស់ចោទទុកនៅមុខផ្ទះបន្ទាប់មកម្ចាស់ក៏បានដើរចូលទៅធ្វើការងារនៅក្នុងផ្ទះរបស់ខ្លួនដោយព umn ឹកស្មានថានឹងមានរឿងអ្វីកើតឡើងនោះទេលុះមួយសន្ទុះក្រោយមកក៏ស្រាប់តែជនសង្ស័យទាំងពីរអ្នកខាងលើនេះ បានជិះម៉ូតូមួយគ្រឿងឌុបគ្នាទៅធ្វើសកម្មភាពលួចយកម៉ូតូនោះប៉ុន្តែភ្លាមភ្លាមនោះម្ចាស់ក៏ឃើញតាន់បានស្រែកឆោឡោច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 ោលួចម៉ូតូចោលួចម៉ូតូបាទបង្កឲ្យមានការភញផ្អើលទៅដល់អ្នកភូមិប្រភពដដាលបានប្រាប់ឲ្យដឹងបន្តទិថាភ្លាមភ្លាមនោះអ្នកភូមិបាននាំគ្នាដេញជួយស្ទាក់ចាប់ជនសង្ស័យម្នាក់រីអែបពុម្នាក់ទៀតបានជិះម៉ូតូដែលជាមធ្យោបាយ ជិះមកធ្វើសកម្មភាពនោះក៏ជិះរត់គិចខ្លួនបាត់ដោយសវត្ថិភាពណែបើសិនជាជិះមិនរួចទេកូនណាត្រូវទ្រោមរបស់បជាប្រវត្តទៀតនេះបាទតែសំនាងណាសំនាងកូនឯងសំនាងសំនាងចេះរត់រួចអញ្ចឹងប៉ុន្តែมันធ្វើនេះសមត្ថកិច្ចនឹងចាប់ទាន់តែបានក្រោយពេលចាប់ខ្លួនបានម្នាក់អ្នកភូមិជិតខាងក៏បានព្រួលគ្នាដាក់មួយដៃ តួតមួយជើងម្នាក់មួយដៃម្នាក់មួយជើងបណ្ដាលឲ្យទ្រោមខ្លួនរួចទៅប្រកល់ទៅឲ្យនគរបាលជើងឯកនាំទៅសាក់សួរនិងຈັດការតាមផ្លូវច្បាប់ហឹមបាទព្រមឹកអានឹងបានគេឲ្យថាអឺពាកមួយដែលគេនិយាយថាអឺរោគ C អីតតុលផលហ្នឹងណាបាទអឺសាងផលអីបានផលហ្នឹង បាទធ្វើបាបបានបាបធ្វើបොនបានបොនបាទអញ្ចឹងបានថាចោតាន់សម័យនេះអឺដោយសារតែចំណាំពាក់អាវបើបេរីលើបទីនេះបាទស្រួលមិនស្រួលបើមិនចំណាំអាអាវបើបេរីលើបហ្នឹងស្រួលមិនស្រួលប្រជាពលរដ្ឋក៏ហៀងបំផាក់ក៏សម្គាល់ដែរបាទប៉ុន្តែมันថ្មីនេះពីព្រោះថាចោសម័យថ្មីអញ្ចឹងគឺពាក់អាវសម័យថ្មីឥឡូវនេះប្រជាពលរដ្ឋសម័យថ្មីដេញចាប់តាមបែបសម័យថ្មី បាទប្រកុលឲ្យសមាតតិកសម័យថ្មីចាត់ការទៅតាមនីតិវិធីសម័យថ្មីបាទដូច្នេះព្រមឹកអគុណច្រើនបាទលោកអ្នកតាមដានទូសនាបាទតាមរយៈคลิปវីដេអូមួយនេះព្រមឹកបងយើងជួយシェាជាបន្តផងបាទនិង Like Page របស់ខ្ញុំបាទម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីថ្មីព័ត៌មានរបស់ខ្ញុំបាទសូមគោរពលាជួបគ្នានៅវីដេអូក្រោយជាបន្តទៀតផងដែរ ឧបធម្មធម៌ដោយគ្រឿងសម្អាងម៉ាក NNP រូបមន្តនេះសម្រាប់នាំមកជូនលោកអ្នកដោយពេទ្យសជ្ជៈពើកំពឡាំង Viger ផ្ដល់ឲ្យអារម្មណ៍កាន់តែត្រជាក់កាន់តែស្រស់ស្រាយ Viger my idol Skyland ផ្ដល់នូវកម្រងដ៏លោភផ្ទះប្រណិតតម្លាយសម្រម្យនានាលក់គ្រឿងអលង្ការមាសត្បូងពេជ្រផ្លាទីនផ្ដល់នូវទំនុកចិត្តនិងគុណភាពខ្ពស់មូគារੂជាផលិតផលនាំចូលពីសហរដ្ឋអាមេរិកគឺជាថ្នាំលៀបស្បោរធម្មជាតិអ្នកឯកទេសជាបានស្អកស្កើ បន្ទ хой សកស្កើលុបបំបត្តិសកស្កើបានល្អបំផុតតំណាក់តំណងតាមលេខទូរស័ព្ទ010 849 944និង011 849 944